នៅព្រឹកថ្ងៃទី25ខែមិថុនាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបន្តអញ្ជើញជួបសំណេះសំណាលជាមួយកម្មករនិយោជិតប្រមាណ 2 សូមបញ្ជាក់ថាសម្តេចតេជោនាយករដ្ថមន្ត្រីធ្លាប់បានជួបកម្មករនាយោជិតនៅក្នុងក្រុងបាវិតនេះចំនួន3ដងរួចមកហើយក្នុងនោះលើកទី1ក្នុងឆ្នាំ2005លើកទី2និងលើកទី3ក្នុងឆ្នាំ2013ការប្រឹងប្រែងស្វែងរកការងារជូនប្រជាពលរដ្ឋជាគោលដៅនយោបាយដ៏ចាំបាច់មួយរបស់រាជរដ្ឋាភិបាលកម្ពុជាក្រៅតែពីរកការងារជូនប្រជាពលរដ្ឋហើយនោះរាជរដ្ឋាភិបាលនៅគិតថែមទៀតថាតើត្រូវធ្វើបែបណាដើម្បីកាត់បន្ថយការលំបាករបស់ប្រជាពលរដ
ម្ដេចតេជោហ៊ុនសែនបានដាក់ចេញគោលនយោបាយពង្រីករោងចក្រចុះទៅតាមខេត្តដើម្បីផ្ដល់ការងារនៅជិតផ្ទះរបស់បងប្អូនប្រជាពលរដ្ឋខេត្តស្វាយរៀងបានក្លាយជាខេត្តមួយនៃគោលដៅវិនិយោគរោងចក្រសហគ្រាសនិងទទួលបានផលប្រយោជន៍ពីនយោបាយពង្រីករោងចក្រនេះនៅឆ្នាំ2023នេះខេត្តស្វាយរៀងមានរោងចក្រសហគ្រាសចំនួន264មានកម្មករនិយោជិតប្រមាណ 95,000 នាក់ដែលមានប្រាក់ឈ្នួលមធ្យមប្រមាណ284លានដុល្លារអាមេរិកក្នុងមួយឆ្នាំក្នុងនោះរោងចក្រសហគ្រាសវិស័យកាត់ដេរចំនួន41មានកម្មករនិយោជិតប្រមាណ 40,000 នាក់មានប្រាក់ឈ្នួលមធ្យមសរុបចំនួន124លានដុល្លារអាមេរិកក្នុងមួយឆ្នាំខេត្តស្វាយរៀងជាខេត្តទី6ដែលមានការអភិវឌ្ឍរោងចក្រសហគ្រាសវិស័យកាត់ដេរច្រើនសូមរំលឹកថាកាលពីឆ្នាំ2017សម្តេចតេជោនាយករដ្ឋមន្ត្រីបានដាក់កម្មវិធីចុះជួបសំណេះសំណាលជាមួយនឹងកម្មករកម្មការិនីតាមរោងចក្រសហគ្រាសនានានៅទូទាំងប្រទេសហើយការចុះជួបដោយផ្ទាល់ជាមួយកម្មករកម្មការិនីតាមរោងចក្រសហគ្រាសនេះសម្តេចតេជោមានគោលដៅស្វែងយល់ពីសុខទុក្ខរបស់កម្មករកម្មការិនីហើយឆ្លើយតបនៅតម្រូវការរបស់ពួកគេគោលដៅពិសេសនោះសម្តេចតេជោចង់បង្កើតឲ្យមានភាពសុខដុមនៅតាមរោងចក្រសហគ្រាសតែម្ដងដើម្បីធានាភាពប្រសើរនៃច្រវាក់ផលិតកម្មកាត់ដេរនិងវាជនភ័ណ្ឌនៅកម្ពុជាដំណើរចុះជួបកម្មករកម្មការិនីជុំទី1ចាប់តាំងពីថ្ងៃអាទិត្យទី20ខែសីហាឆ្នាំ2017ដល់ថ្ងៃទី1ខែឧសភាឆ្នាំ2019សម្តេចតេជោបានជួបសំណេះសំណាលជាមួយកម្មករនិយោជិតចំនួន77លើកដែលមានកម្មករនិយោជិតប្រមាណ1លាននាក់ជំនួបក្នុងជុំទី1សម្តេចតេជោនាយករដ្ឋមន្ត្រីបានផ្ដល់អនុសាសន៍គន្លឹះចំនួន10ចំណុចដែលបានសម្រួលដល់បរិយាកាសវិនិយោគផ្ដល់នូវការលើកកម្ពស់សិទ្ធិអត្ថប្រយោជន៍និងកិច្ចគាំពារសង្គមយ៉ាងច្រើនដល់បងប្អូនកម្មករនិយោជិតហើយដែលក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបាននឹងកំពុងសហការជាមួយនឹងក្រសួងស្ថាប័នអនុវត្តបានជោគជ័យបន្ទាប់ពីបានខកខានជាច្រើនឆ្នាំដោយសារការរាតត្បាតនៃជំងឺ COVID-19 សម្តេចតេជោបានដាក់ចេញនូវកម្មវិធីចុះជួបកម្មករកម្មការិនីជុំទី2ដោយចាប់ផ្ដើមនៅថ្ងៃទី22ខែឧសភាឆ្នាំ2023កន្លងទៅនេះជំនួបនៅថ្ងៃនេះគឺជាជំនួបលើកទី15ហើយសម្រាប់ជុំទី2នេះជំនួប15លើកនេះមានកម្មករនិយោជិតចូលរួមសរុបប្រមាណ 27,800 នាក់សម្តេចតេជោក្រុងជួបចំនួន4លើកទៀតដែលនឹងជួបកម្មករនិយោជិតសរុបប្រមាណ 58,000 នាក់បន្ថែមទៀតក្នុងជំនួបជាមួយកម្មករកម្មការិនីជុំទី2កាលពីថ្ងៃទី22ខែឧសភាឆ្នាំ2023កន្លងទៅសម្តេចតេជោបានប្រកាសនៅអនុវត្តកម្មវិធីចាស់សកម្មភាពថ្មីនិងបន្ថែមវិសាលភាពដល់កម្មការិនីដែលមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំឧស្សាហកម្មកាត់ដេរគឺជាចំណែកមួយដ៏សំខាន់ជំរុញដល់កំណើនសេដ្ឋកិច្ចជាតិនិងផ្ដល់ការងារជូនប្រជាពលរដ្ឋក្រោមគោលនយោបាយប្រកបដោយសក្តានុពលរបស់រាជរដ្ឋាភិបាលបានធ្វើឲ្យឧស្សាហកម្មកាត់ដេរមានកំណើនជាបន្តបន្ទាប់របាយការណ៍របស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានឲ្យដឹងថានៅឆ្នាំ1997រោងចក្រសហគ្រាសវិស័យកាត់ដេរនៅកម្ពុជាមានចំនួនត្រឹមតែ64មានកម្មករនិយោជិតប្រមាណ 80,000 នាក់ការនាំចេញមានចំនួនប្រមាណ220លានដុល្លារអាមេរិកប៉ុណ្ណោះប៉ុន្តែនៅឆ្នាំ2023រោងចក្រសហគ្រាសក្នុងវិស័យកាត់ដេរបានកើនឡើងដល់ទៅចំនួន 1,326 មានកម្មករនិយោជិតប្រមាណ 84,000 នាក់ការនាំចេញមានរហូតដល់ទៅ 13,000 លានដុល្លារអាមេរិកតាមរយៈការងារក្នុងវិស័យកាត់ដេរនេះបានធ្វើឲ្យប្រជាពលរដ្ឋធានាបាននូវប្រាក់ចំណូលប្រចាំខែនិងជីវភាពកាន់តែល្អប្រសើរឡើងជំនួបសំណេះសំណាលដែលធ្វើឡើងនៅតំបន់សេដ្ឋកិច្ចពិសេស Manhattan
Nơi khnông krong bà vật khát xoay riêng, ai chủ đông ịt xâm hế, ở rốt thầm mân trầy cổ xung cả nghiên nâng bản đồ bình đàn vị trí trí vẽ. Bạn ấy đang thà, rộng trả xa hạ kia, tiền mà phải buôn, đài lạ nụ vọt ở căng bà con đi dô chất cho rùm khnông bị thi xâm nè xâm nà đi. Miền rộng trả cắt đê xâm lị bông bẹ chấm nôn bà răng bí, phá lật xoay chương chấm nôn bấy. Cái chân này phá lật tập hòa cho nâng cường plastic chấm nôn mũi, cốm nâng đồng lang căng chấm nôn mũi, electronic chấm nôn bấy, nâng rộng trả xinh xinh chấm nôn bà răng buôn. Tập hợp rộng trạng xã hạng kia tầng ổn ní trực bà nôm chênh từ căn tìm xã ổn rã chiết đối chí xã hạng cùng ở Rốp, xã hạng rốt Amirik Protection nâng Australia chỉ đàm. Miền bà xã xâm nét xâm nát từ căn cam mạc có nì dô chất bì mơn bì bọn bây rồi hà xa bàm bây nét mọc bì rộng trạng xã hạng kia trong nôn mà phải bốn khăn ông cọng bà vất khát xoài riêng. Xâm đại đại chô nì dụ ở rạch thầm mặt trầy bàn thả lãnh thá bà tu bây chi bà tuyệt Campuchia dương miền tùm hôm tôi có bật mến bọn tay tùm hôm nì ca nôm trên lời vị xài cắt đế. Nâng vi trên áp hoa bò dương miền ca càng làng khẳng xâm đại đại chô nì dụ ở rạch thầm mặt trầy miền bà xã lực làng chăng đối chất thà. Bà tuyệt Campuchia tui mùi có bật tay tùm hôm nì ca nôm trên nhà bò dương mà phây bổng vốn bọn liên đô la xâm rạp tay nơi khai đi cư miền pram quan pi rơi sang thơ phục vật liền để mà nâng mà phê bay pi rơi này tổng hôm nọp chanh tổng hôm nọp chanh dường chong bọc cao ca nọp chanh cho bao dương ở căn đạch sao mình mến trăm tập bắt đăng đi dường chong ai ca đọc sai sắp quan liên ha sắp quan liên mà rơi quan liên cao mà chăm đại nô vừa nâng bằng cao nơi sở mắt được phiếp nơi bởi lợi tạc cam và bác cam bởi chì hà dương chưa chạy tha dương hai sở mắt nơi cô đào đi nơi khó nông rửa dạ bê na mùi chạy lẹ đã cảm đoát tha cam bởi chìa nâng chạy tranh phi bật tế đề bật tế áp phí vọt tranh tuyết nơi chạm phi quan bởi vệnh vấn hà khai tơ chìa bật tế đề mê prạ chùm nôn mật chung cầm rật tiếp nơi cầm bắt buôn nơi chân nam tuy buồn sảm sắp hà khai tây chia bật tết đèn biên chậm nông buôn nơi chân nam tuy buồn hà sắp